បន្ទាប់ពីព្រះយេស៊ូវបានយាងចូលក្រុងយេរូសាឡិមព្រះអង្គបានតម្រង់ទៅឯព្រះវិហារហើយអ្វីដែលព្រះអង្គទតឃើញពិតជាធ្វើឲ្យទ្រង់ពិរោធខ្លាំងមែនទែនព្រះវិហារគឺជាកន្លែងសម្រាប់អធិដ្ឋានប៉ុន្តែវាបានត្រឡប់ទៅជាផ្សារអីវ៉ាន់មនុស្សម្នាបាននាំគ្នាលក់ដូរសត្វនៅកន្លែងនោះដូរលុយហើយសង្កត់សង្កិនជនក្រីក្រព្រះយេស៊ូវព្រះអង្គបានបណ្ដេញព្រះជន្មព្រះអង្គបានផ្ដួលតុនៅក្នុងព្រះវិហារហើយព្រះអង្គមានព្រះបន្ទូលថាមានសេចក្តីចែងទុកមកដូច្នេះដំណាក់អញត្រូវហៅថាជាទីសម្រាប់អធិដ្ឋានតែអ្នករាល់គ្នាបានយកធ្វើជារោងចោលវិញអ្វីដែលព្រះអង្គបានធ្វើមិនមែនទ្រង់ពិរោធហើយព្រះអង្គមិនអាចទប់ព្រះកាយទ្រង់បានទេប៉ុន្តែនេះគឺជាបំណងចិត្តដ៏បរិសុទ្ធព្រះយេស៊ូវចង់ឲ្យការថ្វាយបង្គំគឺពោរពេញទៅដោយភាពបរិសុទ្ធព្រះអង្គបានសម្អាតព្រះវិហាររៀបចំសម្រាប់អ្វីៗដែលនឹងត្រូវមកសកម្មភាពរបស់ព្រះយេស៊ូវធ្វើឲ្យអ្នកដឹកនាំសាសនាក្តៅក្រហាយជាខ្លាំងហើយពួកគេបានចាប់ផ្ដើមរៀបចំផែនការដើម្បីសម្លាប់ទ្រង់ព្រះយេស៊ូវព្រះអង្គទ្រង់យកចិត្តទុកដាក់យ៉ាងស៊ីជម្រៅពីរបៀបដែលយើងត្រូវចូលទៅកាន់ព្រះជាម្ចាស់ទ្រង់ត្រូវការថ្វាយបង្គំដ៏ពិតមិនមែនជាគ្រាន់តែពិធីបែបសាសនាដែលប្រហោងក្នុងឬក៏គ្រាន់តែបង្ហាញនូវភាពលេចធ្លោតែប៉ុណ្ណោះទេភាពក្លាហានរបស់ព្រះយេស៊ូវបានរំលឹកយើងឲ្យដឹងថាយើងត្រូវតែរក្សាចិត្តឲ្យបានបរិសុទ្ធនិងផ្ដោតទៅលើព្រះជាម្ចាស់តែមួយប៉ុណ្ណោះ